បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមឡាយតកតងនឹងការបង្រៀនបាទថ្នាំឱសថបុរាណខ្មែរយើងបាទអញ្ចឹងបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាដែលមានជំងឺបាទតកតងនឹងជំងឺមិនថាជំងឺផ្នែកខាងក្នុងឬខាងក្រៅបាទថ្ងៃនេះខ្ញុំសូមលើកយករូបមន្តបាទ600រូបមន្តថ្នាំចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីយកទៅធ្វើតាមបាទកាត់បន្ថយការជៀវថ្នាំរបស់គេបាទឬមួយក៏យើងអាចរកបានដោយខ្លួនឯងបាទជុំវិញផ្ទះរបស់យើងបាទឬក៏ទៅចំការឃើញដើមថ្នាំណាមួយក៏បោចមកបាទយកមកទុកដាក់បាទហាលទុកឲ្យស្ងួតទុកប្រើប្រាស់បាទពេលដែលពុកម៉ែបងប្អូនមានជំងឺឈឺថ្កាត់អីយើងអាចយកបាទមុខថ្នាំដែលខ្ញុំបានរៀបរាប់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅធ្វើតាមហូបតាមទៅប្រកាសជាបានជាសះស្បើយបាទយើងចំណេញទី1យើងចំណេញនឹងក្នុងការទៅជាវថ្នាំឱសថបុរាណរបស់គេឬក៏ថ្នាំពេទ្យយកមកប្រើប្រាស់បាទគ្រាន់តែឈឺក្បាលវិលមុខស្វាងភ្នែកបន្តិចបន្តួចបាទมันពិបាកទេมันពិបាកដល់ថ្នាក់ទៅទិញថ្នាំពេទ្យយកមកហូបក៏បានដែរបាទធ្វើតាមរូបមន្តខ្ញុំណែនាំទៅបាទចំណេញទុកលុយកាក់ទិញស្ករអំបិលវិជែងហូបល្អជាងបាទបាទសូមជម្រាបសួរពុកម៉ែបងប្អូនម្ដងទៀតដែលបានចូលមើលការ live របស់ខ្ញុំបាទហើយថ្ងៃនេះខ្ញុំនឹង live ចែករំលែកបាទតកតងនឹងអសតបរានបាទនេះបាទសភើនេះបងប្អូនចែករំលែកបាទនេះជាហើយសួរថាលោកគ្រូមិនក៏មានសភើអសតបរាន600រូបមន្តនេះបាទបងប្អូនខ្លះឆ្ងល់ហើយបាទតាមពិតទៅខ្ញុំជាសិស្សបាទដែលរៀននៅមជ្ឈមណ្ឌលជាតិស្រាវជ្រាវបាទវិទ្យាសាស្ត្របុរាណខ្មែរសិស្សចំនួនទី11បាទបាទអញ្ចឹងគេចែកសភៅហ្នឹងហើយគេបង្រៀនយើងបាទតាំងពីដើមថ្នាំដើមរុក្ខជាតិបាទវិធីផ្សំវិធីប្រើប្រាស់ឲ្យយើងស្គាល់ពីគេហៅថាសារជាតិពុលបាទនៅក្នុងដើមថ្នាំនីមួយៗបាទគ្រូបុរាណខ្លះក៏អត់ដឹងទេថាក្នុងដើមថ្នាំនីមួយៗដែលគាត់យកមកប្រើប្រាស់ហ្នឹងគឺមានសារជាតិពុលអ្វីខ្លះបាទវាមានទាំងវិសុវិសុសកម្មជាតិបរតបាទអញ្ចឹងមិនមែនងាយស្រួលទេសម្រាប់ការប្រើប្រាស់ថ្នាំឱសថបុរាណនេះបាទបើសិនជាយើងប្រើមិនត្រូវក្បួនមិនត្រូវខ្នាតវាអាចប៉ះពាល់ដល់សុខភាពបាទទៅពេលខាងមុខបានបាទភ្លាមភ្លាមវាមិនទាន់អីទេបាទតែបើថាយូរទៅយើងប្រើប្រាស់ខុសបច្ចេកទេសប្រើប្រាស់ខុសវិធីបាទដោយគ្រូពេទ្យមួយចំនួនគាត់តែងតែបន្ទោសអញ្ចឹងបាទมันខុសទេបាទប្រើប្រាស់ថ្នាំឱសថបុរាណយូរយូរទៅធ្វើឲ្យខូចក្រពះពោះវៀនខូចកលៀនតម្រងនោមខូចថ្លើមបាទពិតជាត្រឹមត្រូវបាទគាត់មានប្រសាសន៍ហ្នឹងត្រឹមត្រូវអត់ខុសទេប៉ុន្តែបើសិនជាយើងប្រើឲ្យត្រូវតាមក្បួនតាមខ្នាតបាទมันមិនចេះតែនឹកឃើញយកមកដាំផឹកផឹកម្ដង2 3លីត្រ4 5លីត្របាទចាំហេតុតែចង់ជាបាទយល់ពីអារម្មណ៍មួយហ្នឹង
បងប្អូនខ្លះចង់ជាណាបាទអើយតែលឺគេថាថ្នាំអីប៉កែបាទស័ក្តិសិទ្ធិហ្នឹងគឺគាត់បញ្ញាប់តរោហូបហើយប៉ុន្តែក៏អត់ដឹងថាផលវិបត្តិទៅថ្ងៃអនាគតហ្នឹងគឺជួបនឹងបញ្ហាអីខ្លះក៏អត់ដឹងទេអញ្ចឹងបានថ្ងៃនេះខ្ញុំសូមណែនាំបាទតាមក្បួនតាមគម្ពីរឲ្យបានត្រឹមត្រូវស្របនឹងគោលការណ៍របស់ក្រសួងសុខាភិបាលដែលគាត់កំណត់ឲ្យហើយរៀនតាមបច្ចេកទេសបាទមិនមែនចេះតែនឹកឃើញដោយចិត្តខ្លួនឯងហើយចូលមកប្រាប់បងប្អូនបាទបងប្អូនខ្លះគាត់ប្រកាសជាម៉ៃមកលើខ្ញុំហើយគាត់ឃើញខ្ញុំតែងតែចែករំលែកបាទនៅលើ WhatsApp លើអីហ្នឹងគាត់គិតឃើញថាអប៉ិនេះនឹងមកវិណាទេមកប្រូមកកុហកមកភូតមកផោទៀតហើយបាទមានបងប្អូនខ្លះគាត់ comment ថាឲ្យខ្ញុំអញ្ចឹងប៉ុន្តែធៀបពិតក៏អត់ដឹងថាខ្ញុំហ្នឹងរៀនចប់ផ្នែកឆ្នាំអសតបុរាណនេះពីណាមកណាទេក៏អត់ដឹងទេគាត់ថាឃើញខ្ញុំចែករំលែកហ្នឹងគាត់វាយតម្លៃបាទបាទហើយតាមពិតទៅខ្ញុំឥឡូវខ្ញុំសូមបើកវងកញ្ចក់តិចដើម្បីឲ្យបងប្អូនពុកម៉ែទាំងអស់គ្នាស្គាល់អំពីជីវប្រវត្តិរបស់ខ្ញុំថាខ្ញុំហ្នឹងមូលហេតុអីបានក្លាយទៅជាគ្រូឆ្នាំអសតបុរាណបាទអញ្ចឹងខ្ញុំសូមជំរាបសួរពុកម៉ែបងប្អូនម្ដងទៀតបាទខ្ញុំបាទឈ្មោះគ្រូឆ្នាំអសតបុរាណប៉ុលសេរីស្រុកកំណើតនៅខាងខេត្តតាកែវភ្នំតាម៉ៅស្រុកបាទីភ្នំតាម៉ៅបាទអញ្ចឹងបងប្អូនណាដែលគាត់នៅខេត្តតាកែវគាត់ប្រកាសជាស្គាល់ហើយភ្នំតាម៉ៅស្រុកបាទីហ្នឹងបាទខ្ញុំបាទនៅឃុំកណ្ដឹងភូមិព្រះមលុបបាទតែបច្ចុប្បន្ននេះគឺមករស់នៅភ្នំពេញបាទនៅភ្នំពេញបាទហើយពីដើមឡើយកំណើតកើតជានឹងគឺនៅឯប្រទេសថៃនោះទេបាទខ្ញុំកើតនៅជំរំប្រទេសថៃបាទកើតនៅជំរំខៅយីដាងបាទខ្ញុំកើតនៅឆ្នាំ1980បាទបាទអញ្ចឹងក៏ធំធាត់នៅជំរំនឹងបាទពេលមាតុភូមិនិវត្តន៍មកស្រុកខ្មែរយើងវិញហ្នឹងក៏បានមកនៅស្រុកខ្មែរបាទមួយឆ្នាំទេបាទមួយឆ្នាំហ្នឹងក៏ត្រឡប់ទៅបួសរៀននៅស្រុកថៃនឹងវិញបាទរហូតដល់ឆ្នាំ2016បាទ2016បានខ្ញុំបានមកនៅស្រុកខ្មែរវិញបាទអញ្ចឹងការសិក្សារៀនសូត្ររបស់ខ្ញុំដែលនៅប្រទេសថៃហ្នឹងគឺជិត30ឆ្នាំហើយបាទបន្ទាប់មកខ្ញុំក៏បានមកបន្តការសិក្សាអំពីឆ្នាំអសតបុរាណទៀតបន្ថែមទៀតបាទបានចុះឈ្មោះចូលរៀននៅមជ្ឈមណ្ឌលជាតិវិទ្យាសាស្ត្រស្រាវជ្រាវឆ្នាំអសតបុរាណខ្មែរបាទដែលមានទីតាំងនៅក្រោយទីស្តីការគណៈរដ្ឋមន្ត្រីបាទជាមជ្ឈមណ្ឌលរបស់ក្រសួងសុខាភិបាលបាទហើយរាល់ថ្ងៃហ្នឹងខ្ញុំក៏បានរៀនចប់សពគ្រប់បបោអស់ហើយបាទនៅថ្ងៃទី28នេះនឹងបានទទួលសញ្ញាបត្រពីគណៈរដ្ឋមន្ត្រីបាទគាត់ចែកសញ្ញាបត្រជូនដល់សិក្ខាកាមដែលបានបញ្ចប់វគ្គទី11នេះបាទអញ្ចឹងបងប្អូនប្រកាសជាអស់ចម្ងល់ហើយថាលោកគ្រូមិនមែនចេះឯងចេះតពីឪពុកម្ដាយឬក៏ចេះឆ្នាំនឹងខ្មោចឲ្យញាតញោមចិត្តខាងឲ្យទេបាទគឺរៀនបាទរៀនទៅតាមក្បួនតាមខ្នាតបាទចេះបំលែងឆ្នាំចេះបាទស្គាល់ដើមឆ្នាំដើមរុក្ខជាតិបាទច្បាស់លាស់បានហ៊ានយកមកបង្ហាត់បង្រៀនបង្គាប់បងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទមិនមែនថាលំទេ
បាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរថ្ងៃនេះខ្ញុំសូមចែករំលែកបាទបាទថ្ងៃនេះចក្រពីបង្រៀនតែម្ដងបាទហើយបាទបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាមានសំណួរចម្ងល់បាទចង់បានថ្នាំប្រភេទអ្វីយកទៅព្យាបាលជំងឺអាចខមមិនសួរបាទនៅក្នុងការឡាយនេះបានបាទហើយបើខ្ញុំឆ្លើយតបមិនទាន់ទេចាប់ការឡាយបាទខ្ញុំនឹងតបឲ្យគ្រប់បាទទុកឲ្យគ្រប់ចំនួនតែម្ដងបាទបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំបាទការថ្នាំព្យាបាលបាទបាទសូមអធិស្ឋានមានបងប្អូនមកខលចូលបាទជំរាបសួរបងប្អូនគេខលចូលមិញហ្នឹងគេខលចូលដល់ឥឡូវវាបែរត្រឡប់ទៅនោះវិញឥឡូវខ្ញុំចុចរបៀបមិនចេះមិនសូវប្រសពទេបាទរឿងការឡាយការអីនេះតែមកលើកទី1ឡាយផ្ទាល់នេះតកតងនឹងឫសបរាណបាទសូមបាទសំខាន់តែអភ័យទោសម្ដងទៀតបាទមិញហ្នឹងមានបងប្អូនគាត់ខលមកវាដាច់ឡាយបន្តិចទៅបាទបាទអញ្ចឹងជាបឋមខ្ញុំសូមចែករំលែកថ្នាំព្យាបាលបាទថ្នាំព្យាបាលជំងឺបេះដូងបាទជំងឺបេះដូងហ្នឹងគឺសំដៅទៅលើជំងឺបេះដូងរីកណាបាទអញ្ចឹងបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាដែលមានជំងឺបេះដូងរីកបាទតាក់ទងនឹងបេះដូងបាទថ្ងៃនេះខ្ញុំសូមចែករំលែកបាទអញ្ចឹងការប្រើប្រាស់ថ្នាំមានអ្វីខ្លះអញ្ចឹងបងប្អូនចាំស្ដាប់មើលណាបាទឈ្មោះរុក្ខជាតិឱសថទី1យកក្តាមសមុទ្រ1បាទទម្ងន់ប្រហែល3គីឡូក្រាមបាទលាងឲ្យជ្រះដាក់ទាំងស្រស់ឬទាំងមូលយកស្រាបៀធុនល្អបាទស្រាបៀអីក៏បានដែរអញ្ចឹងទី1មានក្តាមបាទក្តាមសមុទ្រយើងណាក្តាមអីក៏បានដែរបាទបន្ទាប់មកមានស្រាបៀល្អមួយកំប៉ុងបាទយកមកកំប៉ុងគោះដាក់ចូលស្ងោឲ្យរីងទឹកបាទយកស្ងោឲ្យរីងទឹកណាមានន័យថាយើងស្ងោក្តាមនិងទឹកស្រាបៀបាទយើងស្ងោក្តាមសមុទ្រនិងទឹកស្រាបៀស្ងោឲ្យរីងឲ្យខាស់គោះមួយកំប៉ុងថ្មីដាក់ចូលស្ងោម្ដងទៀតអញ្ចឹងមានន័យថាក្តាមសមុទ្រប្រហែលជាទម្ងន់ប្រហែលជា3គីឡូក្រាមមិនមែនមានន័យថាក្តាមមួយទម្ងន់3គីឡូទេណាបងប្អូនស្ដាប់ឲ្យតាន់ក្តាមយើងជ្រើសរើសអាល្អធំធំមកយើងបរិមាណប្រហែលជា3គីឡូក្រាមអញ្ចឹងយើងស្ងោជាមួយនឹងទឹកស្រាបៀបាទស្រាបៀអីក៏បានដែរមួយកំប៉ុងបាទយើងរងាស់ឲ្យរីងទឹកទៅហើយបានយើងគោះថ្មីមួយកំប៉ុងទៀតបាទហើយពេលទឹកបៀពុះយកកែវចាក់ចេញទុកផឹករីឯក្តាមស្ងោស្រង់ញ៉ាំ3ឬ4ថ្ងៃបាទធ្វើដូច្នេះម្ដងរហូតទល់ជំងឺធូរស្រាលមានន័យថាធ្វើជាប្រចាំទៅតរតែជំងឺយើងនឹងបានជាសះស្បើយបាទអញ្ចឹងបងប្អូនខ្លះក៏តន់បងប្អូនខ្លះក៏មិនតាន់អញ្ចឹងខ្ញុំសូមបញ្យលម្ដងទៀតបងប្អូនដែលមានជំងឺបាទបេះដូងរីកបាទអញ្ចឹងយើងយកក្តាមសមុទ្របាទក្តាមប្រភេទក្តាមអីក៏បានដែរបាទ
ចឹងយើងយកបរិមាណហ្នឹងប្រហែលជា3គីឡូក្រាមហើយយើងយកទៅស្ងោជាមួយនឹងស្រាបៀបាទស្រាបៀអីក៏បានដែរយើងគោះមួយកំប៉ុងមកដាក់ស្ងោស្ងោឲ្យរីងស្ងួតហើយបានយើងគោះមួយកំប៉ុងទៀតចាក់ចូលបាទចាក់ចូលហើយយើងដាំឲ្យពុះបាទពុះហើយបានយើងដួសយកទឹកបាទទឹកស្រាបៀហ្នឹងយកមកហូបបាទទទួលទានទៅហើយក្តាមដែលយើងបានស្ងោជាមួយនឹងទឹកស្រាបៀហ្នឹងក៏យើងហូបដែរបាទហូប1 2 3 4អញ្ចឹងទៅបាទតាមដែលយើងចង់ណាបាទអញ្ចឹងមួយអាទិត្យយើងធ្វើយ៉ាងហោចណាក៏ម្ដងដែរបាទម្ដងណាម្ដងឬក៏2ដងអីចឹងទៅបើសិនជាបងប្អូនមានធនធានបាទមានលុយមានកាក់យើងធ្វើមួយអាទិត្យ2ដង3ដងចឹងទៅបាទអញ្ចឹងឃើញថាជំងឺបេះដូងរីកនេះបាទបងប្អូនប្រើតែ2មុខទេមានស្រាបៀបាទចំនួន2កំប៉ុងធ្វើម្ដងណាហើយនឹងឲ្យក្តាមហ្នឹងចំនួន2គីឡូទៅ3គីឡូអញ្ចឹងទៅបាទបាទសូមអធិស្ឋានមានគេខលចូលទៀតហើយខ្ញុំសូមទទួលមកពេទ្យបាទសូមអធិស្ឋានផងបាទមានគេខលចូលអញ្ចឹងទៅតែធ្វើឲ្យអខានបាទការឡាយបន្តិចទួចបាទអញ្ចឹងយើងត្រឡប់មកវិញណាបាទមិញខ្ញុំបញ្យលតកតងអំពីឆ្នាំព្យាបាលបេះដូងរីកបាទបេះដូងរីកអញ្ចឹងបើសិនជាបងប្អូនកូនក្មួយបាទទូចទូចបាទចំពេញចំតុងក៏ដោយឬក៏វ័យចំណាស់ក៏ដោយដែលមានបញ្ហាបេះដូងរីកហ្នឹងបងប្អូនកុំភ្លេចទៅរកក្តាមសមុទ្របាទស្ងោជាមួយនឹងស្រាបៀហូបណាបាទមួយអាទិត្យម្ដងឬក៏2ដងក៏បានដែរបាទមិនយូរទេបាទអាចថាកលាស់ខែមួយខែអីគឺជាសះស្បើយហើយបាទរូបមន្តនេះគឺគេធ្វើទៅកកកបច្រើនគ្នាណាស់បាទបាទហើយសូមអរគុណមែនទែនពុកម៉ែបងប្អូនដែលបានចូលទស្សនាការ live របស់ខ្ញុំបាទឥឡូវឃើញថាបានឡើង51អ្នកហើយបាទ51អ្នកអញ្ចឹងជួយ share ឲ្យផងបាទដើម្បីឲ្យបងប្អូនដទៃទៀតដែលក៏អត់មាន friend ជាមួយនឹងខ្ញុំឲ្យគាត់បានឃើញផងបាទហើយការឡាយនេះល្អណាស់បាទជាចំណេះដឹងមួយដែលមិនខាតបង់លុយកាក់ទេបាទបងប្អូនអាចធ្វើខ្លួនឯងបានបាទចំណាយលុយតិចតួចបាទវាប្រសើរជាជាងយើងទៅទិញថ្នាំគេតម្លៃរាប់ម៉ឺនរាប់ពាន់បាទថ្លៃណាស់លោកហើយបាទឃើញហើយគឺអាណិតបាទអញ្ចឹងក្តីអាណិតរបស់ខ្ញុំនេះគឺចង់ចែករំលែកបាទឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាកាត់បន្ថយការទិញថ្នាំរបស់គេបាទយកទៅប្រើប្រាស់កុំឲ្យអស់លុយច្រើនហ្នឹងហើយយើងទុក4 5000 10000ហ្នឹងទិញស្គរអំបិលវិជែងហូបទៅល្អបាទវាជួយក្នុងគ្រួសារយើងបានមួយកម្រិតដែរបាទបាទអញ្ចឹងកុំភ្លេចជួយ share ឲ្យផងជួយ share ឲ្យផងឲ្យពុកម៉ែបងប្អូនដតៃទៀតដែលក៏អត់មាន friend ជាមួយខ្ញុំហ្នឹងឲ្យគាត់បានឃើញផងបាទឲ្យគាត់បានដឹងអំពីឆ្នាំអសតបុរាណផងបាទបាទអញ្ចឹងខ្ញុំសូមអាន comment បងប្អូនខ្លះៗបាទដើម្បីឲ្យគាត់មានសំណួរសួរបាទបងប៊ុនឋាន់ប៊ុនឋាន់លេងបាទខ្ញុំអានឈ្មោះបងខុសក៏សូមអធិស្ឋានផងមានឆ្នាំឈាមសស៊ីឈាមក្រហមអត់លោកគ្រូបាទបាទបងបាទមានណាបងមានប៉ុន្តែឥឡូវហ្នឹងវាអានអត់តាន់ដល់បាទ
ហើយចាំខ្ញុំអានដល់ខ្ញុំនឹងបញ្ជាក់ប្រាប់ប៉ុន្តែខ្ញុំអាចប្រាប់ត្រួសត្រាសទៅបងបានបាទឈាមសស៊ីឈាមក្រហមងាយទេបងបងទៅរោមមើលដើមឆ្កែស្រែងណាបងណាឆ្កែស្រែងជាមួយនឹងសម្បកដើមគៀដីបាទពីរមុខនឹងទេបងបងយកទៅដាំទឹកហូបបាទទោះវាសម្បកគៀដីទោះបាទយើងទោះមកកំបិតទៅយើងយកមកមក3ធ្នាប់ទៅណាបងបាទហើយឆ្កែស្រែងយើងទៅទិញគេឬក៏យើងរកខ្លួនឯងយើងចាំងជាចំណិតចំណិតទៅបាទហើយយើងក្តាប់មកក្តាប់ដៃមកដាំទឹកចំនួន2លីត្របងរងាស់បាទប្រហែលជា10នាទីទៅហើយចាំយកមកទទួលទានបាទ2ថ្ងៃ3ថ្ងៃឈាមសនឹងធ្លាក់ហើយបងធ្លាក់ចុះហើយណាបាទបាទអរគុណច្រើនសំណួររបស់បងប៊ុនឋានលេងបាទបាទមួយសំណួរទៀតបងយីណារុនបាទយីណារុនបងសួរថាសុំឆ្នាំគៀបបាយបាទហើយបងសេខុសគៀបសរសៃបាទគៀបសរសៃផងលោកគ្រូបាទបាទបាទអរគុណច្រើនបងឆ្នាំគៀបសរសៃងាយទេបងมันពិបាកអីបងរោតែក្នុងចក្រានជើងឆ្នាំងហ្នឹងបានណាបាច់ទៅឆ្ងាយទេបាទទី1មើមខ្ជាយបងមើមខ្ជាយណាបាទហើយទី2ហ្នឹងខ្ញីបាទពីរមុខហ្នឹងឯងបាទហើយបន្ថែមកុលសក្រីមួយទៀតកាន់តែល្អកុលសក្រីណាបាទកុលសក្រីកុលសក្រីខ្ជាយបាទខ្ញីដាំទឹកហូបបងបរិមាណយើងហាន់ខ្ញីហ្នឹង4 10ចំណិតទៅហើយមើមខ្ជាយហ្នឹងក៏4 10មើមទៅហើយកុលសក្រី2មើម2កុលទៅបងណាយើងលមូវាដូចយើងស្ងោជ្រក់ត្រីអញ្ចឹងបាទយើងដាំទឹកទៅ1លីត្រ2លីត្រ3លីត្រតាមដែលបងញ៉ាំទឹកតិចឬច្រើនបាទចាំមកញ៉ាំ2 3ថ្ងៃទៅការៈនឹងបានធូរស្បើយហើយណាបងណាបាទអញ្ចឹងអរគុណសំណួររបស់បងបាទបាទឥឡូវសុំមួយសំណួរទៀតបាទបងផុនបាទផុនផុនបាទអញ្ចឹងបើខ្ញុំអានភាសាអង់គ្លេសខុសក៏សូមអធិស្ឋានផងខ្ញុំអត់សូវស្ទាត់ជំនាញទេរឿងភាសាអង់គ្លេសបាទតែបើភាសាថៃជំនាញបាទព្រោះឯងខ្ញុំកើតនៅប្រទេសថៃរៀនភាសាខ្មែរតិចតួចទេបងប្អូនតែបើភាសាថៃខ្ញុំចប់ថ្នាក់ទី12បាទទី12ម.6បាទរៀនចប់ម.6បាទហ្នឹងហើយអញ្ចឹងបងផុនគាត់សួរថាខ្ញុំឈឺសរសៃជើងចំហៀងប្រើថ្នាំអីលោកគ្រូបាទបាទបងតកតងនឹងឈឺតសៃជើងមួយចំហៀងបងអាចទៅរកដើមអីប្រក់ផ្លែណាបងប្រក់ផ្លែបាទតើអ្នកខ្លះគេហៅអំពិលប្រក់ផ្លែអ្នកខ្លះក៏ហៅប្រក់ផ្លែទៅទេជាមួយស្លឹកតើយណាបងប្រក់ផ្លែជាមួយនឹងស្លឹកតើយដាំទឹកហូបបងតាពីរមុខទេបងងាយងាយណាបាទហើយបើបងបានមានស្គាល់មមាញខ្មោចណាបងដើមមមាញខ្មោចមមាញខ្មោចនេះដូចដូចឯមមាញស្រុកយើងអញ្ចឹងគ្រាន់តែផ្កាវាពណ៌លឿងបាទផ្កាពណ៌លឿងបងសង្កេតមើលផ្កាពណ៌លឿងតែបើផ្លែវាអីវាហ្នឹងគឺស្រដៀងគ្នាសុទ្ធតែម្ដងគ្រាន់តែដើមមមាញខ្មោចដើមវាស្លឹកវាដើមវារៀងសបាទវាអត់កម៉ៅដូចមមាញស្រុកយើងទេបាទហ្នឹងហើយបងដាំទឹកហូបចុះបាទឥឡូវសុំមួយទៀតចុះបាទអំណាចថាតបខមមិនបងប្អូនណាបាទថ្ងៃកុំភ្លេចជួយシェアឲ្យផងបាទシェアឲ្យបងប្អូនដតៃទៀតឲ្យគាត់បានឃើញផងណាបងប្អូនណាបាទបងប្រុសធីម
Positive Tim Positive គាត់សួរថាលោកគ្រូសម្បោព្រះភ្នៅសម្បោកណ្ដោលត្រូវជំងឺក្រពះពោះវៀនអត់បាទបងត្រឹមត្រូវហើយបងបាទក្រពះពោះវៀននេះលេខ1ហើយបងសម្បោភ្នៅហើយនឹងកណ្ដោលនេះបាទល្អមែនទែនហើយបងប្អូនណាដែលគាត់ឧស្សាហ៍រាករូសញឹកញាប់ណាស់បាទហូបពីមុខនេះក៏បាត់ជើងមកលេងរាកលេងរស់ហើយបងបាទបាទអញ្ចឹងយើងដាំទឹកហូបទៅណាបងបាទបរិមាណដាក់តិចដាក់ច្រើនមិនសំខាន់ទេសំខាន់គឺបងញ៉ាំបានចត់អត់បាទញ៉ាំប្រកែញ៉ាំចត់យើងដាក់ច្រើនទៅបើអត់សូវប៉ិនចត់ក៏យើងដាក់ល្មមទៅបានហើយបាទបាទអឺហ្នឹងហើយអូខមមិននេះច្រើនមែនទែនបាទខ្ញុំឆ្លើយខមមិនក្នុងពេល লাই ចេះគឺឆ្លើយបានតិចតួចទេបងប្អូនណាសូមអធិស្ស្រ័យបាទដោយសារខ្ញុំចង់បង្ហាត់បង្រៀនអំពីមុខឆ្នាំនៅជំងឺផ្សេងផ្សេងទៀតកុំឲ្យខាតពេលវេលាបាទហើយចាំខ្ញុំចប់ লাই ខ្ញុំនឹងឆ្លើយតបបាទទៅនឹងសំណួរបងប្អូនបាទឲ្យបានគ្រប់គ្នាបាទកុំបារម្ភអីបាទបាទអញ្ចឹងជំងឺទី2បងប្អូនណាជំងឺទី2គឺរូបមន្តព្យាបាលជំងឺថ្នាំខ្យល់បាទអញ្ចឹងបងប្អូនណាដែលគាត់ឧស្សាហ៍ខ្យល់ស្គាល់ខ្យល់ដល់ថ្នាក់ធ្ងន់ធ្ងរមកអាទិត្យបាទក៏ខ្យល់3 4ដងអីបាទហ្នឹងគឺគេហៅថាខ្យល់ធ្ងន់ហើយបាទសូមអធិស្ឋានខ្ញុំសូមលើកទូរស័ព្ទគេមួយអូដាច់ទៅវិញហើយបាទហ្នឹងហើយបងប្អូនបាទអរគុណមែនទែនដែលបងប្អូនបានចូលមើលការ live របស់ខ្ញុំបាទគឺថ្ងៃនេះខ្ញុំ live នេះសភៅនេះណាបងប្អូនសភៅនេះគេហៅថា600រូបមន្តឆ្នាំបាទនេះ600បងប្អូនអាចមើលបច្ច្រាស់បាទខ្ញុំព្រោះខ្ញុំបែរកាមេរ៉ាមកខាងខ្ញុំមើលទៅរៀងបច្ច្រាស់បន្តិចណាបងប្អូននេះបងប្អូនណាបាទខ្ញុំបង្រៀនបងប្អូន2 3ខែទៀតក៏មិនអស់ដែរឥឡូវបងប្អូនយកសភៅបិចកាត់ទុកទៀតឆ្នាំទី2គឺតាក់ទងនឹងព្យាបាលជំងឺខ្យល់បាទខ្យល់ធ្ងន់បាទតាក់ទងនឹងជំងឺខ្យល់ធ្ងន់ហ្នឹងគឺទី1មានសំបកក្រូចបាទយើងប្រើ15ក្រាមទី2តែបាទតែយើងឧស្សាហ៍ដែលយើងយកមកឆុងញ៉ាំតែញ៉ាំអីហ្នឹងណាបាទអានឹងយើងប្រើ10ក្រាមបាទហើយទី3បាទទី3កាហ្វេក៏យើងប្រើ10ក្រាមដែរទី4ស្ករសបាទស្ករសបើសិនជាបងប្អូនស្ដាប់អត់ទាន់ចាំខ្ញុំបញ្ជាក់ឲ្យម្ដងទៀតឥឡូវខ្ញុំអានទៅមុខតិចទៀតសិនណាស្ករស5ក្រាមទី5ខ្ញីក្រហម15ក្រាមបាទខ្ញីក្រហមទី6ពងមាន2គ្រាប់បាទទី6ពងមាន2គ្រាប់បាទអញ្ចឹងខ្ញុំសូមបញ្ជាក់សារដើមឡើងវិញរូបមន្តដែលយកមកផ្សំទី1មានសម្បកក្រូចសើច15ក្រាមទី2តែ10ក្រាមទី3កាហ្វេ10ក្រាមទី4ស្ករស5ក្រាមទី5ខ្ញីក្រហម5ក្រាមអី15ក្រាមសូមអធិស្ឋានទី6ពងមាន់បាទពងមាន់ស្រែក៏បានពងមាន់ចិញ្ចឹមក៏បាន2គ្រាប់បាទអញ្ចឹងវិធីប្រើយកគ្រប់មុខទាំងអស់
លីងឲ្យក្រហមដាក់ក្នុងកែវរួចដាក់ពងមាន់2ចូលរួចដាំទឹកឲ្យពុះមកដាក់ក្នុងកែវហើយគ្របឲ្យជិតរវាង1នាទីចាំយកមកផឹកបាទអញ្ចឹងសរុបទៅទាំងអស់ហ្នឹងបាទទាំង6មុខហ្នឹងហើយទាំង5មុខហ្នឹងយើងយកមកដាំទឹកបាទដាំទឹកចាក់ចូលដាំទឹកហើយយើងដាំទឹកឲ្យពុះហើយយើងចាក់ចូលគ្របឲ្យជិតណាបាទអញ្ចឹងរួមទាំងពងមាន់ពងអីហ្នឹងបាទយើងគោះណាគោះចេញមិនមែនដាក់ទាំងសម្បកទេបាទបងប្អូនបាទយើងគោះហើយយើងដាក់ចូលក្នុងកែវរួមគ្នាហើយយើងដាំទឹកឲ្យពុះចាក់ចូលបាទចាក់ចូលបាទហើយអញ្ចឹងក្រោបមកស្ទុះទៅបាទ1នាទី2នាទីចាំយើងសម្រិតទឹកយកមកហូបបាទហ្នឹងហើយអញ្ចឹងបងប្អូនដែលឧស្សាហ៍ខ្យល់បាទឧស្សាហ៍កើតខ្យល់ងាកកោសខ្យល់ងាកកោសខ្យល់ហ្នឹងបងប្អូនប្រើរូបមន្តនេះចុះណាបាទធានាថាលេងធីងធំលេងស៊ីសើអីហើយបាទបាទអញ្ចឹងខ្ញុំសូមតបខមមិនបន្ថែមតិចទៀតបាទបងពេជ្រពិសិដ្ឋបាទពេជ្រពិសិដ្ឋគាត់សួរថាសៀវភៅនឹងលក់មែនលោកគ្រូបាទបាទជម្រាបសួរបងសិភៅហ្នឹងគឺខាងក្រសួងបាទក្រសួងគេចែកណាបងប្អូនកាលណាយើងចុះឈ្មោះចូលរៀនក្រសួងគេចែកយើងហើយហើយសួរថាចុះនៅទីផ្សារគេកន្លែងណាគេមានលក់គឺអត់មានលក់ទេណាបងប្អូនគឺគេហាមលក់បាទគេហាមលក់នេះត្រានេះគឺជាត្រាមជ្ឈមណ្ឌលបាទមជ្ឈមណ្ឌលហើយត្រានេះគឺត្រាបងប្អូនដឹងស្រាប់ហើយគឺត្រានេះគឺត្រាក្រសួងសុខាភិបាលបាទអញ្ចឹងអត់មានអ្នកណាហ៊ានលក់ដូរអីទេបាទมันអាចយកទៅលក់ដូរបានទេតែលក់គេដឹងលក់កន្លែងណាគេឆាប់កន្លែងហ្នឹងព្រោះសិភៅហ្នឹងគឺគេមានឯកសិទ្ធិបញ្ញាបាទអ្នកដែលផលិតសិភៅហ្នឹងគឺមានសិទ្ធិតែគេថាបណ្ឌិតសាស្ត្រាចារ្យបាទអ្នកដូចផ្ដើមពធសិភៅនេះណាបាទអញ្ចឹងគឺគេមានឯកសិទ្ធិបញ្ញាមានសញ្ញាណាបាទបាទអញ្ចឹងគឺបើសិនជាបងចង់បានតើតើបងចោះឈ្មោះចូលរៀនបាទឲ្យស្របនឹងលក្ខខណ្ឌរបស់ក្រសួងបានយើងអាចបានសិភៅហ្នឹងយកមកសិក្សាបានហើយមិនមែនតែមួយក្បាលហ្នឹងទេបាទបើមិនជាបងចូលរៀនមានច្រើនណាស់មានរៀនគ្រប់ផ្នែកបាទតាំងពីរូបធាតុបាទសរីរាង្គកាយយើងតាំងពីអូរៀបរាប់អត់អស់ទេបងគឺរៀនបាទរៀនច្រើនដែរបាទហ្នឹងហើយបាទបងណារត់បាទគាត់សួរថាចង់ចូលរៀនដែរលោកគ្រូបាទឥឡូវគេអត់ទាន់បើកវគ្គទី12ទេបាទមិនដឹងថាថ្ងៃណាបានគេជ្រើសរើសសិស្សចូលរៀនចំនួនទី12ពួកខ្ញុំរៀនវគ្គទី11ចំនួនទី11អញ្ចឹងចំនួនទី12តើតបងប្អូននោះសាតាមដានបាទព័ត៌មានរបស់ក្រសួងបាទក្រសួងសុខាភិបាលឬក៏ក្រសួងអីសមាគមបាទសមាគមមិនសមាគមបាទ
មជ្ឈមណ្ឌលជាតិស្រាវជ្រាវអសតបុរាណខ្មែរបាទហ្នឹងហើយបងវៃបងប្អូនមាន page ឬក៏មាន Facebook ហ្នឹងបងប្អូនវៃចូលក្នុង page របស់មជ្ឈមណ្ឌលទៅបាទវៃថាមជ្ឈមណ្ឌលជាតិស្រាវជ្រាវអសតបុរាណខ្មែរបាទសតបុរាណអញ្ចឹងទៅគឺមានព័ត៌មានប្រាប់យើងហើយថ្ងៃណាគេចោះឈ្មោះចូលរៀនថ្ងៃណាថ្ងៃណាបងប្អូនអាចដឹងហើយណាបាទបាទជម្រាបសួរបាទអផល្លាបាទជម្រាបសួរលោកគ្រូបាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទបាទអញ្ចឹងឥឡូវខ្ញុំបានប្រាប់ពីររូបមន្តហើយតកតងនឹងជំងឺបាទទី1ហើយបងប្អូនដែលមានបញ្ហាបេះដូងរីកណាបាទទី2តកតងនឹងជំងឺខ្យល់បាទបងប្អូនឧស្សាហ៍ខ្យល់បើសិនជាជិះឡានជិះទូកជិះកណូតហ្នឹងគឺពលមុនគេហើយបាទពលមុនគេហើយបាទបងសមឿនប្រៃវែងឆ្នាំក្អកបងឆ្នាំបុរាណបងបុរាណបាទបងឆ្នាំក្អកងាយទេបងឆ្នាំក្អកមាន2 3មុខមានច្រើនមុខប៉ុន្តែខ្ញុំលើកតែ2 3មុខយកមកចែកជូនបងណាបាទក្អកបើសិនជាក្អកមិនមែនក្អកដោយសារជំងឺបែបក្អកឆ្លងពីគេឆ្លងពីឯងហ្នឹងគឺបងតោមើលស្លឹកជីភ្លូបងស្លឹកជីភ្លូ2 3ស្លឹកមកដាក់អំបិលមកចិបមកហើយបងតាពីហើយអញ្ជក់ចិបចិបណាហើយបើរោស្លឹកជីភ្លូមិនបានស្លឹកម្លូយាយគាត់ហូបស្លាមម្លូហ្នឹងយកមក2 3ស្លឹកមកលមូហើយតាពីអញ្ចឹងចិបទៅបាទហើយមកមុខទៀតក្រូចឆ្មាបាទក្រូចឆ្មាទឹកខ្មុំទឹកក្តៅយើងហ្នឹងបាទងាយហើយជាពិសេសមែនតើហ្នឹងគឺចេកខ្ចីណាបងប្អូនចេកខ្ចីចេកអត់តន់ចាស់ចេកនៅមានជ្រុងនៅឡើយយើងកាច់មកផ្លែមកបងប្អូនហាន់វាចំណិតទៅជាលក់មួយអំបិលបាទចុច1អំបិលហូបទៅពីហូបពីលេពីលេទៅបាទមកផ្លែទៅបាត់ទេបាត់ក្អកឯងតែបើសិនជាក្អកដោយសារជំងឺបាទខូចប្រព័ន្ធផ្លូវដង្ហើមស៊ីសួតឬក៏ក្អកសួតក្អកឡើងស្លេះក្អករ៉ាំរៃក្អកដោយសារជំងឺលបេងអីអាហ្នឹងវាមានរូបមន្តផ្សំថ្នាំទៅតាមនឹងទៀតណាបងបាទអឺគោលគឺបើសិនជាមានលក្ខណៈដូចខ្ញុំរៀបរាប់ហ្នឹងបងរហូតទៅរោមើលផ្លែរនងបាទផ្លែរនងរឿងចាស់តិចមកបងដាំទឹកជាមួយនឹងអឺគេហៅថាស្មៅពុកមាត់ឆ្មាបាទស្មៅពុកមាត់ឆ្មាពីមុខហ្នឹងបងដាំទឹកហូបទៅបាទអាហ្នឹងព្យាបាលរោគសួតបាទរោគសួតក្អកសួតក្អកឡើងស្លេះក្អកស្ងួតអីហ្នឹងអាហ្នឹងវាកែស័ក្តិសិទ្ធបាទតែបើជាបឋមដូចខ្ញុំនិយាយរៀបរាប់មកអញ្ចឹងមានចេកខ្ចីមានស្លឹកម្លូបាទមានទឹកខ្មុំជាមួយក្រូចឆ្មាអីហ្នឹងបាទបាទអរគុណច្រើនហ្នឹងហើយបាទអញ្ចឹងមុននឹងឥឡូវវាបាន2រូបមន្តហើយអញ្ចឹងខ្ញុំចង់បន្ថែមមួយរូបមន្តទៀតដើម្បីចែករំលែកដល់បងប្អូនណាតកតងនឹងជំងឺរឹសដូងបាទបាទជំងឺរឹសដូងបាទអញ្ចឹងបងប្អូនដែលមានបញ្ហាជំងឺរឹសដូងបាទអញ្ចឹងខ្ញុំសូមចែករំលែកបាទថ្នាំរឹសដូងបាទបងប្អូនកត់ទៅណាកត់ទុកបាទកត់ទុក
ហើយឆ្នាំចេញពីសាលានេះគឺប្រកែខ្លាំងណាស់បងប្អូនមិនមែនចេះតែរោនឹកឃើញមានន័យថាបងប្អូនខ្លះគាត់ចេះតពីឪពុកម្ដាយអញ្ចឹងទៅបាទតែសួរថាប្រកែអត់ឆ្នាំគាត់ប្រកែបាទប្រកែសូម្បីតែខ្ញុំរៀននៅសាលាហ្នឹងក៏ពេលខ្លះក៏ចុះកម្មសិក្សាហ្នឹងចុះទៅតាមភូមិតាមឃុំហ្នឹងដើម្បីស៊ើបយកមុខវិជ្ជាឆ្នាំពីបងប្អូនប្រជាជនបាទតែគាត់មានឆ្នាំប្រកែប្រកែល្អល្អហ្នឹងយកមកដើម្បីសិក្សារៀនសូត្របន្តទៀតប៉ុន្តែគាត់ថាខ្ញុំចង់និយាយចេះចង់និយាយថាការចេះដឹងពីតំណពូចំណពងមកល្អហើយប៉ុន្តែគាត់ថាខ្វះមួយចំណុចគឺយើងអត់ដឹងថាសារជាតិឆ្នាំដែលគាត់ប្រើប្រាស់ហ្នឹងទៅវាមានសារជាតិពុលអីខ្លះហ្នឹងហើយអញ្ចឹងបានថាពុកម៉ែបងប្អូនក៏អត់ដឹងហូបយូរទៅវាអាចប៉ះពាល់ដល់សុខភាពបាទប៉ុន្តែបើសិនជាឆ្នាំដែលគេប្រាប់បាទនៅរូបមន្ត600មុខរូបមន្តនេះបងប្អូនកុំភ័យកុំព្រួយកុំខ្លាចអីសោះសិតតាគេពិសោធន៍គេចម្រាញ់ហើយបាទគេចម្រាញ់គេយកទៅពិសោធន៍នៅម៉ាស៊ីនចៃវិជារបស់ពេទ្យហ្នឹងគឺថាបើសិនជាវាអត់មានផលប៉ះពាល់គ្រោះថ្នាក់ដល់អាយុជីវិតឬក៏ប៉ះពាល់ដល់សរីរាង្គកាយយើងគ្រឿងក្នុងយើងទេគឺគេបានហ៊ានយកមកផ្សព្វផ្សាយចែករំលែកឲ្យយើងបាទអាហ្នឹងសូមជម្រាបបងប្អូនអញ្ចឹងបានថារូបមន្តដែលចេញពីសាលារៀននេះគឺកែស័ក្តិសិទ្ធិគឺល្អគឺមួយដល់មួយច្បាស់ច្បាស់បាទអត់មានបន្លំបានទេបាទបាទអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំសូមចែករំលែកឆ្នាំឬដងបាទណាបងប្អូនបាទទី1គឺកម្រើកុំបាទកម្រើកុំប្រើ50ក្រាមទី2ឬផ្ទីបន្លាបាទឬផ្ទីបន្លាប្រើ20ក្រាមទី3ឬតំពូងបាទឬតំពូងដើមតំពូងយើងបាទប្រើ30ក្រាមទី4ព្រំប្រែក្រោយបាទព្រំប្រែក្រោយឬក៏ព្រំបែក្រោយក៏បានដែរប្រើ30ក្រាមទី5ស្នូកន្ធាយបាទអញ្ចឹងបងប្អូនប្រកាសជាស្គាល់ហើយកន្ធាយឥឡូវហ្នឹងសម្បូរហ៎បាទពីដើមមិនសម្បូរទេចង់រកស្នូកន្ធាយស្នូកដើកអីហ្នឹងបាទឥឡូវតែ1គីឡូហ្មង1គីឡូ50000ឬក៏60000ទេបាទបានសាច់ហូបហើយបានស្នូកយកមកប្រើធ្វើឆ្នាំទៀតបាទទី6ទី5ស្នូកកន្ធាយប្រើ2ក្រាមបាទហើយទី6មើមឆ្នាំចិនបាទមើមឆ្នាំចិនអ្នកខ្លះក៏គេហៅថាមើមជាតិមើមជាតិទៅអ្នកខ្លះក៏ហៅមើមឆ្នាំចិនណាបាទមើមឆ្នាំចិនយើងប្រើ50ក្រាមទី7ដងទុំមួយផ្លែបាទទី7ដងទុំមួយផ្លែអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតឆ្នាំឫសដងបាទមានទី1កម្រើកគុំទី2ឫសផ្ទីបន្លាទី3ឫសតំពូងទី4ព្រំបែក្រោយទី5ស្នូកន្ធាយទី6មើមឆ្នាំចិនទី7ដងទុំបាទអញ្ចឹងវិធីប្រើប្រាស់យើងឲ្យយកមកស្ងោហូបណាស្ងោហូបស្ងោហូបមានន័យថាដាំទឹកហូបបាទយើងបរិមាណដូចខ្ញុំបានរៀបរាប់ហ្នឹងតែបើបងប្អូនភ្លេចបរិមាណអត់អីទេបាទយើងដាក់ដូចថាកម្រើកគុំយើងប្រើមកក្តាប់ទៅមកមុខមកក្តាប់ទៅបាទស្នូកធាយមួយអីចឹងទៅបាទ
មើមណាំចិនមកក្តាប់ទៅបាទអានឹងបើសិនជាបងប្អូនអត់ចេះប្រើរង្វាស់នៃការប្រើប្រាស់យើងប្រើតែមួយមុខមកក្តាប់មុំក្តាប់បើថារបស់ណាវារៀងខ្លាំងពេកយើងបថយមកក្តាប់នៅកន្លះក្តាប់អីចឹងណាបាទហ្នឹងហើយហើយយើងយកមកដាំទឹកហូបបាទទឹកហ្នឹងចំនួនទឹកมันកំណត់ទេបងប្អូនញ៉ាំទឹកតិចដាក់1លីត្រទៅញ៉ាំច្រើនដាក់2លីត្រញ៉ាំច្រើនជាងហ្នឹងទៀតដាក់3លីត្រតែមិនអោយលើសពី3លីត្រទេបាទថ្នាំអីក៏ដោយចាំទុកកុំអោយញ៉ាំលើសពី3លីត្រវាលើសចំនួនដុសវាធ្វើទុកយើងបាទសូម្បីតែទឹកធម្មតាទឹកតែទេយើងញ៉ាំមួយថ្ងៃ3 4 5លីត្រនៅចង្អង្កអង្កើកបាទហើយថ្នាំយកល្អត្រឹម3លីត្រចុះក្រោមហ្នឹងសមរម្យហើយបាទវាអត់មានប៉ះពាល់ដល់បេះដូងយើងហើយថ្នាំតែយើងញ៉ាំច្រើនពេកវាធ្វើឲ្យបេះដូងយើងនឹងញាប់ញ័រខ្លាំងបាទបើញាប់ញ័រខ្លាំងទៅវាធ្វើឲ្យសរីរាង្គកាយយើងទន់ខ្សោយទៀតបាទហ្នឹងហើយអញ្ចឹងការតមបាទបងប្អូនដែលមានជំងឺរឺដូងបាទយើងតមស្រាតមម្ទេសតមប្រហុកបាទហើយសួរថាតមឲ្យដាច់ខាតត្មងហាមហូបត្មងឬមួយយ៉ាងម៉េចបាទមិនមែនហាមហូបដាច់ខាតទេគឺយើងតមតែពាកពេកទៅណាបងប្អូនកុំញ៉ាំបើឃ្លានបើទ្រាំមិនបានយើងញ៉ាំមួយកំប៉ុងពីរកំប៉ុងឬក៏ស្រាសអីកន្លះលីត្រអីបានហើយកុំញ៉ាំច្រើនលើសកម្រិតពេកហើយតាក់ទងនឹងប្រហុកអីយើងដាំស្លយើងបងប្រហុកអីយើងបងធម្មតាលើកលែងតែយើងច្រាំប្រហុកបើហូបលេងប្រហុកច្រាំឆៅអីហ្នឹងកុំហូបច្រើនពេកបាទហើយសួរថាចុះបើខ្ញុំភ្លេចខ្លួនខ្ញុំហូបបាត់ហើយធ្វើមិនទៅវាមានបញ្ហាអីអត់វាអត់មានបញ្ហាទេបាទវានៅតែជាស្រ័យរយទុំបាទវានៅតែរដែលហ្នឹងតែគ្រាន់ថាបើសិនជា4 5ថ្ងៃ10ថ្ងៃកន្លះខែជាហ្នឹងគឺវាអាចឡើងទៅមួយខែទៅតម្រាំជាបើយើងអត់តមសុតណាបាទបាទអញ្ចឹងឆ្នាំថ្ងៃនេះខ្ញុំសូមចែករំលែកមុខឆ្នាំចំនួន3បាទទី1គឺតាក់ទងនឹងបេះដូងរីកទី2តាក់ទងនឹងកើតខ្យល់បាទហើយទី3ហ្នឹងគឺជំងឺរឺដូងបាទអញ្ចឹងបើសិនជាបងប្អូនដែលមានជំងឺទាំងអស់ហ្នឹងបាទយកទៅអនុវត្តតាមចោះបាទហើយបើមានចងល់ឆ្ងល់បន្ថែមអីអាចសាកសួរព័ត៌មានតាមឆាតបាទតាម Telegram ខ្ញុំក៏បានដែលមានលេខទូរស័ព្ទ096 565264បាទហើយលេខខ្ញុំមកខ្សែទៀតប្រព័ន្ធមេតហ្វូន0713191374បាទមាន Telegram ទាំងអស់អញ្ចឹងបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានបន្ថែមបានបាទហើយមុននឹងដល់ទីបញ្ចប់នេះខ្ញុំក៏មានអសត់បរាណខ្លះៗដើម្បីយកមកណែនាំបងប្អូនពុកម៉ែទាំងអស់គ្នាណាបាទនេះឆ្នាំនេះគឺខ្ញុំបាទផ្សំបាទដោយផ្ទាល់ដៃបាទដែលហៅថាឆ្នាំព្យាបាលជំងឺទូទៅអញ្ចឹងមិនថាបងប្អូនពុកម៉ែទាំងអស់គ្នាមានជំងឺអ្វីបាទមិនថាឈឺក្បាលវិលមុខឬក៏តាក់ទងនឹងបញ្ហាក្រពះពោះវៀនតម្រងនោមបាទហើយនឹងជំងឺថ្លើមជំងឺបេះដូងពុកម៉ែបងប្អូនអាចជាវយកទៅប្រើប្រាស់បានបាទនឹងហើយខ្ញុំនឹងផ្សំទៅតាមអាការៈជំងឺឲ្យបាទបាទហើយឆ្នាំនេះមួយកញ្ចប់នេះយើងអាចចែកជា5កំសៀវហើយក្នុងមួយកំសៀវបងប្អូនអាចដាំទឹកចាប់ពី1លីត្រទៅ3លីត្រមួយកញ្ចប់នេះអាចហូបបានកន្លះខែបាទបាទហើយតម្លៃគឺมันថ្លៃទេបាទ
ហ្នឹងហើយគឺសរុបឲ្យខ្លីទៅគឺផ្សំទៅតាមការៈជំងឺហើយឆ្នាំនេះបាទពិសេសមែនទែនសម្រាប់បងប្អូនបរិះដែលមានបញ្ហាការ3 4 5ឆ្នាំហើយនៅតែមិនទាន់មានកូនណាបាទតើមានកូនតើមានបុត្របងប្អូនអាចយកទៅដាំទឹកហូបក៏បានត្រាំស្រាក៏បានហៅថាកម្រើកអាត្រៀតឬក៏កម្រើករាត្រីបាទបើដាំទឹកមួយកញ្ចប់នេះហូបបានមួយខែហើយបើត្រាំស្រាមួយកញ្ចប់នេះបាន15លីត្រទៅ20លីត្របាទហ្នឹងហើយចាប់ធំណាបងប្អូនចាប់ធំហ្នឹងហើយមានសពមានគ្រប់សិតតែឆ្នាំប៉កែលេខ1ទាំងអស់បាទតម្លៃបងប្អូនចង់ដឹងក៏ឆាតសួរក្នុងឆាតចាស់បាទដោយសារក្នុង live បែបនេះគឺកាលណាយើងនិយាយអំពីតម្លៃលក់ដូរជួញដូរហ្នឹងគឺខាងក្រុមហ៊ុន Facebook គេ block យើងហើយគេអត់ឲ្យយើងផ្សព្វផ្សាយពីរឿងតម្លៃទេអញ្ចឹងក៏សូមអធិស្ឋានពុកម៉ែបងប្អូនផងប្រកាសជាឆ្ងល់ហើយចង់ដឹងហើយថាលោកគ្រូថ្នាំលោកគ្រូលក់ម៉េចបាទហើយប្រភេទនេះជាប្រភេទដាំទឹកបាទដាំទឹកក៏បានត្រាំស្រាក៏បានតែបើសិនជាពុកម៉ែបងប្អូនបាទមិនចង់ដាំទឹកបាទមានន័យថារវល់នឹងការងារពេកបាទរត់តែពេលឆ្លៀតដាំទឹកដាំអីមិនបានបងប្អូនអាចប្រើនេះណាបាទនេះគឺជាប្រភេទថ្នាំឱសថបុរាណដោយប្រភេទនេះចឹងបាទគាត់ថាខ្ញុំយកទៅកិនបាទកិនទៅជាម្សៅទៅហើយសូនជាគ្រាប់បែបនេះសូនជាគ្រាប់បាទបាទសូនជាគ្រាប់បែបហ្នឹងស្រួលលេបស្រួលប្រើបាទមិនបាច់ប្រើទឹកប្រើអីវិញឆ្ងាយហើយអញ្ចឹងមួយថ្ងៃយើងលេប3ដងម្ដង2គ្រាប់បាទម្ដង2គ្រាប់ឬក៏3គ្រាប់អញ្ចឹងទៅអញ្ចឹងអត្ថប្រយោជន៍វាបាទដូចខ្ញុំរៀបរាប់មិញអញ្ចឹងគឺបងប្អូនដែលមានបញ្ហាពិបាកមានបុតបាទហើយនឹងបញ្ហាខ្សោយកលៀនអសមត្ថភាពផ្លូវភេទឆាប់ទន់ឆាប់ជ្រាយឆាប់ព្រោះទឹកលឿនបាទហើយអត់សូវមានគេហៅថាអរម៉ូនអត់សូវមានទឹកកាមអត់សូវមានទឹករំអិលអត់មានអារម្មណ៍ផ្លូវភេទបងប្អូនអាចប្រើបានណាបាទហើយមិនត្រឹមតែជួយលើផ្នែកខាងខ្សោយកលៀនអសមត្ថភាពផ្លូវភេទប៉ុណ្ណឹងទេវាអាចព្យាបាលជំងឺបានដូចជាទឹកនោមផ្អែមលើជាតិស្ករឡើងជាតិអាស៊ីតឈឺស្លាក់ដៃជើងចុករយខ្នងចង្កេះបាទក្កែពោះវៀនលើឈាមហើយនឹងរលាកតម្រងនោមផ្លោកនោមនោមមកក្តៅផ្សាកាហាយបាទមានក្លិនមានពពុះជាដើមអញ្ចឹងឆ្នាំនេះសម្រាប់ពុកម៉ែបងប្អូនបាទដែលមានអាការៈដូចដែលខ្ញុំបានរៀបរាប់ហ្នឹងអាចប្រើប្រាស់បានបាទយើងអាចយកទៅហូបព្យាបាលជំងឺក៏បានបាទសម្រាប់ពុកម៉ែបងប្អូនដែលក៏ឧស្សាហ៍ឈឺក្បាលជង្គង់ចុករយខ្នងចង្កេះបាទនោមញឹកនោមទាស់នោមជ្រេចជ្រោចនោមមិនអស់ដោយសារបញ្ហាកពេញប្រូស្តាតក្តីឬក៏ពុកឆ្អឹងក្តីស្ពោតឆ្អឹងក្តីពុកម៉ែបងប្អូនប្រើបានបាទបាទមិនថាបុរសមិនថាស្ត្រីទេប្រើបានដូចគ្នាបាទហើយបើស្ត្រីតាក់ទងនឹងបញ្ហាស្បូនរដូវមិនទៀងបាទធ្លាក់សឬមួយក៏ស្បូនស្រុតស្បូនលូនស្បូនលន់ឈឺដៃស្បូនបាទរលាកដៃស្បូនគិសដៃស្បូនបាទប្រើត្រូវដូចគ្នាណាបាទបាទអញ្ចឹងអរគុណច្រើនបាទវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេការ live របស់ខ្ញុំគឺការផ្ដោតទៅលើការបង្រៀនបាទផ្សំថ្នាំឱសថបុរាណយកទៅប្រើប្រាស់ខ្លួនឯងអញ្ចឹងបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាមានចម្ងល់អ្វីបន្ថែមអាចចាក់សួរព័ត៌មានបានណាបាទ
បាទតែមុននឹងដល់ទីបញ្ចប់ខ្ញុំបាទក៏សូមអាន comment 2-3 សំណួរសិនដើម្បីបញ្ចប់ការ live នេះបាទបងឡុងស៊ីណាតបាទគាត់សួរថាលោកគ្រូឆ្នាំឈាមសឡើងជាមួយកញ្ចប់បាទប៉ុន្មានបាទបាទបងប្អូនតម្លៃក្នុងការ live នេះខ្ញុំមិនអាចរៀបរាប់ប្រាប់បានទេបងបងអាចចូលក្នុងឆាតណាក្នុងឆាតសាកសួរព័ត៌មានបន្ថែមទៅខ្ញុំនឹងប្រាប់ពីតម្លៃឲ្យបាទបងមេឃខ្មៅងងឹតបាទសួរថាលោកគ្រូលោករលាកផ្លោកនោមនោមមកក្តៅចុកអួលចុកអួលអួលលើថ្ងាស់មានថ្នាំទេបាទមានណាបងបើសិនជាបងចង់ជឿខ្ញុំយកទៅប្រើប្រាស់មានផ្សំទៅតាមអាការៈជំងឺហើយបើងាយស្រួលបំផុតបងប្រើប្រភេទថ្នាំគ្រាប់នេះទៅបាទតែមួយថ្ងៃពីរថ្ងៃគឺបាត់អួលបាត់ចុកឈឺផ្សាអីហើយបាទថ្នាំគ្រាប់នេះហៅថាកម្រើកវាត្រីបាទចំណាំណាបាទមានលេខទូរស័ព្ទរបស់ខ្ញុំ3ខ្សែហើយមានរូបបាទរូបសាច់ដុំនេះហើយមានរូបចំប្រភេទចំណាំងឈើហើយនេះគឺខ្ញុំសរសេរថាកម្រើកវាត្រីបាទបាទជាប្រភេទថ្នាំគ្រាប់បាទងាយស្រួលប្រើបងប្អូនដែលមានបញ្ហារលាកតម្រងនោមណាបាទរលាកតម្រងនោមផ្លោកនោមនោមមកក្តៅផ្សាកាហាយអួលបងប្អូនប្រើបានបាទបន្តមកទៀតបងស៊ីគាត់សួរថាលោកគ្រូមានថ្នាំខ្លុងល្ពៅអត់បាទមានបងមានថ្នាំខ្លុងល្ពៅមានណាបាទជាប្រភេទថ្នាំចំណាំងឈើដាំទឹកផឹកហើយនឹងគ្រីមបាទគ្រីមសម្រាប់លាបលើស្បែកខ្លុងល្ពៅណាបងបាទអញ្ចឹងបើបងចង់បានព័ត៌មានលម្អិតអាចចូលក្នុងឆាតបានសួរព័ត៌មានបន្ថែមទៀតបាទសុកធីបាទសុកធីគាត់សួរថាមួយកញ្ចប់ប្រមាណលោកគ្រូបាទបងសូមអធ្យាស្រ័យផងក្នុងការ live នេះគឺខ្ញុំប្រាប់តម្លៃបងអត់កើតទេដោយសារអភ័យរបស់ខ្ញុំវាគេតឹមតែឲ្យមកវិញមានន័យថាពីមុនហ្នឹងខូចម្ដងហើយខ្ញុំ live តាក់ទងនឹងបញ្ហាថ្នាំឱសថបុរាណហ្នឹងដល់តែយើងនិយាយពីតម្លៃនៅក្នុងហ្នឹងទៅដោយសារយើងអត់ប្រើប្រាស់កម្មវិធីដែលគេហៅ boot page boot អីនឹងរបស់គេទៅវាធ្វើឲ្យក្រុមហ៊ុន Facebook គេអត់ពេញចិត្តយើងអញ្ចឹងគេប្លុកយើងហ្នឹងហើយអញ្ចឹងបើបងចង់បានព័ត៌មានលម្អិតបងចូលទៅក្នុងឆាតមួយភ្លេទៅខ្ញុំនឹងឆ្លើយតបឆាតជម្រាបជូនបងបាទអញ្ចឹងអរគុណច្រើនបាទអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមើលការ live របស់ខ្ញុំបាទតាក់ទងនឹងថ្នាំឱសថបុរាណខ្មែរយើងអញ្ចឹងក៏សូមបងប្អូនទាំងអស់គ្នាជួយគាំទ្រផងបាទវាមិនខាតបង់អីទេបាទហើយថ្នាំអស់នេះគឺជាថ្នាំសិតសឹងតែបុព្វបុរសរបស់យើងពីបរមបុរាណមកគាត់ចារឹកទុកបាទឲ្យកូនចៅចំនួនក្រោយយើងនឹងបានដឹងបានស្គាល់អំពីដើមរុក្ខជាតិថ្នាំនីមួយៗបាទអញ្ចឹងហើយបាទនេះជាខ្ញុំមានឱកាសក៏បានចូលមកlive បាទចែករំលែកផ្ទាល់ដើម្បីឲ្យបងប្អូនបានកត់ទុកបាទកត់ត្រាទុកចំណាំទុកពេលនេះម៉ោងនេះយើងមិនឈឺក៏ពិតមែនប៉ុន្តែថ្ងៃមុខថ្ងៃក្រោយអាចថាកូនចៅរបស់យើងកូនក្មួយរបស់យើងញាតិមិត្តរបស់យើងគាត់ឈឺទៅយើងដឹងថ្នាំណាមួយទៅយើងចែករំលែកទៅគាត់ទៅបាទអាចថាគាត់ប្រើទៅត្រូវក៏មិនខាតបង់លុយកាក់បាទតែបើសិនជាយើងរំពឹងទៅលើឆ្នាំពេទ្យទាំងស្រុងបងប្អូនដឹងស្រាប់ហើយក្នុងមួយឆ្នាំ
គេកើបលុយយកពីស្រុកខ្មែរយើងមិនតិចរយលានរយពាន់ដុល្លារទេបាទអញ្ចឹងហើយសួរថាអាម៉េចបានចេះតែខ្មែរយើងចេះតែក្រទៅក្រទៅអញ្ចឹងបាទមិនមែនមានន័យថាខ្មែរយើងក្រគ្រប់រូបទេបាទគឺក្រដោយសារអីយើងខំរោពីនេះពីនោះមកបានយើងយកទៅឲ្យគេអស់ហើយសួរថាឆ្នាំពេទាំងអស់ហ្នឹងសួរថាខ្មែរយើងអ្នកផលិតមែនមិនមែនទេសិតតែទិញយកមកពីបរទេសទាំងអស់អញ្ចឹងហើយខ្ញុំចែករំលែកនេះគោលបំណងរបស់ខ្ញុំទី1ខ្ញុំមិនចង់ឲ្យលុយនៅស្រុកខ្មែររបស់យើងនឹងហូរទៅប្រទេសគេទេបាទអ្វីដែលយើងអាចធ្វើខ្លួនឯងបានរកខ្លួនឯងបានយើងរកខ្លះទៅបាទកុំរំពឹងទៅលើឆ្នាំគេទាំងស្រុងពេកស្ដាយលុយណាស់បាទកំឡុងញើសឈាមថ្មីត្បិតតែយើងទៅទិញគេមែនគេឲ្យរបស់យើងមែនប៉ុន្តែបើបងប្អូនគិតអំពីសេដ្ឋកិច្ចរួមវិញយើងចំណាយលុយច្រើនណាស់ណាបងប្អូនមួយឆ្នាំមួយឆ្នាំរាប់ពាន់លានដុល្លារទៅលើឆ្នាំពេទ្យបាទអញ្ចឹងគឺឃើញថាបើសិនជាបងប្អូនបានរៀនបាទតកតងអំពីផ្នែកព្យាបាលដូចខ្ញុំបងប្អូនទៅដឹងថាស្រុកខ្មែរយើងចំណាយទៅលើឆ្នាំពេទ្យក្នុងមួយឆ្នាំមួយឆ្នាំរាប់រយរាប់ពាន់លានដុល្លារបាទអញ្ចឹងហើយបានជាខ្ញុំបាទសូមបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទកុំស្អប់កុំខ្ពើមបាទគ្រូឱសថបុរាណអីបាទមិនខាត់បងមិននិយាយរួមទៅមិនខាត់បងលុយកាក់ពុកម៉ែបងប្អូនទេគ្រាន់តែយើងមានចំណេះដឹងបន្តិចបន្តួចទុកដាក់នៅខ្លួនទៅបាទអឺទោះជាយើងមិនបានប្រើប្រាស់ក្តីពុកម៉ែបងប្អូនអាចយកទៅចែករំលែកបន្តទៅព្រះបានដូចយើងបានធ្វើបន7វត្តចឹងបាទចឹងក៏សូមអរគុណម្ដងទៀតហើយក៏ជាទីបញ្ចប់នេះខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយ like ជួយ share ជួយចែករំលែកដល់បងប្អូនដទៃទៀតដែលក៏អាចមាន friend ជាមួយនឹងខ្ញុំឲ្យគាត់បានឃើញផងបាទដើម្បីគាត់យកទៅធ្វើតាមបាទកាត់បន្ថយលុយកាក់ឬមួយក៏យកទៅចែករំលែកជាចំណេះដឹងឲ្យកូនចៅជំនាន់ក្រោយយើងបានឃើញបានដឹងផងបាទបាទហើយនៅទីបញ្ចប់នេះខ្ញុំក៏សូមអរគុណបងប្អូនមែនទែនដែលបានចូលមើលការ live នៅពេលនេះបាទហើយសង្ឃឹមថាថ្ងៃស្អែកខ្ញុំនឹងនៅពេលវេលាម៉ោងដដែលខ្ញុំនឹងចែករំលែកពុកម៉ែបងប្អូនជាបន្តទៀតបាទតកតងនឹងអសតបុរាណខ្មែរយើងបាទនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា